ជាសួរអ្នកទាំងអស់គ្នាអឺបើសិនជាខ្ញុំនិយាយអីឆ្កងកុំប្រកាន់ណាអឺថ្ងៃអាទិត្យខ្ញុំទៅចការខ្ញុំនេះបងខ្ញុំកំពូខ្ជិលហើយទៅមកជួយថ្ងៃហ្នឹងឯនេះអឺខ្ញុំប្រាប់វាថាជាឲ្យបេះលឿនលឿនហើយវាប្រាប់ថាអឺគេធ្វើលឿនហ្នឹងគេមានវីដេអូហើយនៅតែយឺតខ្ជិលដូចវាអត់មានបេះមួយមួយហើយសំខាន់អ្នកទាំងអស់គ្នាមិនធម្មតាស្លណាស្លឹកបាសក៏យើងអាចអឺយកបិទមុខបានដែរជាមួយចុងវីដេអូឃើញខ្ញុំបិទមុខអចាំមើលអឺខ្ញុំថតកាមេរ៉ាស៊ីនណាអឺធ្វើឲ្យគាត់ថាជាងក្រៅពីស្លយើងអាចយកបិទម៉ាស់ធ្វើមកបិទមុខបានហើយដំបងចឹងនិយាយតាក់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 នេះអ្នកទាំងអស់នេះនេះនេះកញ្ញា